ហើយយើងមានអ្វីដើម្បីមកចែករំលែកដល់ប្រិមិត្តទាំងអស់ចុះសូមជួយពីតកាទៅបងកេធីនបងអញ្ជើញ ហើយនឹងប្រតិកម្មថ្មីទៀតរបស់បងប្អូនយើងនៅខេត្តកំពង់សោនោះមានការលោកបំពេញការទៅខត់ខាំងហើយរំលោភទៅលើដីធ្លីដីទឹកមកគាត់ទៀតមកទៀតកន្លែងមុននោះមួយហើយឥឡូវចាប់ដើមទៀតហើយនឹងយើងមានសភាពការផ្នែកវិស័យការទូតរបស់សហព័ន្ធនឹងបានទៅមានជំនុំហើយថ្មី តែជាមួយនៅរងចាំរបាយការណ៍របស់ខាងការនយោបាយនឹងគាត់រៀបការផ្ដល់ឲ្យក្នុងប្រមាណថ្ងៃខាងមុខទៀតដើម្បីជម្រាបបានជម្រាបជូននៅបងប្អូនយើងខ្លះដែរនឹងថ្មីមានជំនុំជាមួយនឹងរដ្ឋាភិបាលវៀតណាមនឹងអង្គការសហប្រជាជាតិផងហើយបង្កប់នោះហើយនឹង ពីរឿងប្រសង់វៀតណាមរបស់អង្គការកណ្ដាលហ្នឹងបានធ្វើនៅបទចម្រៀងនៅក្នុងសម្ដែងធម៌ទេសនារបស់គាត់នោះលោកនោះមានការធ្វើការបន្តអង្គការទៅវាដូចសត្រីខ្មែរក្រមបំពេញនៅសេចក្ដីថ្លៃថ្នូររបស់សត្រីខ្មែរក្រម ហើយនឹងរឿងហ្នឹងនឹងមានការប្រតិកម្មជាហោហាយនៅសប្ដាហ៍នេះស្ថានីយ៍នៃព័ត៌មានរបស់ខ្មែរក្រមយើងនៅឯសហរដ្ឋអាមេរិកកំពុងតែធ្វើការយ៉ាងមមាញឹកដើម្បីនឹងស្រាវជ្រាវហើយបូកផ្សំនៅទិន្នន័យជាច្រើនទៀតចាប់ឲ្យលោកបន្ត ដាក់នៅក្នុងកណ្ដាលនៃរបស់លោកឬក៏កណ្ដាលនៃរបស់វិជាស្ថានស្រាវជ្រាវផ្នែកពុទ្ធសាសនានៅប្រទេសកណ្ដាលហ្នឹងកុំឲ្យដកជីញណាបាទលោកសំទោសឲ្យលោកលោកចៅអឺចឹងហ្នឹងអានេះមិនប្រើផ្សាយមិនតាន់បាទថាគ្មានសុខឆន្ទៈបាទណាអត់មានឆន្ទៈពុទ្ធប្រកបនៅក្នុងការសំទោសសំទោសនោះសំឲ្យតែមានទាំងខ្លួនខុសហើយណាសំទោសអឺហើយសំទោសឲ្យតែមានហើយលោកចៅទៀត ដល់តែបំបត្តិកុំឲ្យយើងបោះតាំងនឹងបានយើងអត់សុខចិត្តអញ្ចឹងបើលោកមិនធ្វើសារថ្មីទេខាងសហព័ន្ធយើងចាប់ដើមកម្រើកឡើងជាសម្លេងតស៊ូមតិហើយតតែលោកមានការគាត់ភ្ញាក់ដឹងខ្លួនដោយសេចក្ដីស្មោះត្រង់ពុំនោះទេយើងនឹងស្នើឲ្យសហគមន៍ខ្មែរក្រមយើងនឹងនៅប្រទេសកាណាដានឹង ធ្វើការតវ៉ារបស់ស្ទាល់ជាមួយនឹងរដ្ឋាភិបាលអញ្ចឹងណាបងពីនេះជាប៉ះពាល់ដល់សេចក្តីថ្លៃថ្នូររបស់ស្ត្រីខ្មែរក្រមហើយយើងបានបញ្ជាក់ដែរថាស្ត្រីជាទូទៅគឺជាមេដារបស់មនុស្សជាតិណាហើយយើងបានទុកដាក់ស្ត្រីនឹងគឺថាជាអ្នកវិជិត្រស្និទ្ធរបស់យើងនឹងរាល់គ្នាគ្មានអ្នកណាជិតស្និទ្ធជាមួយនឹងមនុស្សជាតិជាស្ត្រីទេ ពកជាមេដាផងឬក៏កាត់ជាអនាគតរបស់មេដានៃមនុស្សជាតិក្នុងពិភពលោកនឹងគឺអញ្ចឹងរបស់ហ្នឹងនឹងរឿងថ្មីថ្មីនៅក្នុងប្រមាណសប្តាហ៍នេះគឺថាជាកាបាទំព័រថ្មីនៃឆ្នាំដើមឆ្នាំ 2021ហ្នឹងការងារដែលមានទ្រោះទ្រង់ហ្នឹងផ្លាច់ក៏បោតទៅហ្នឹងសិនហើយបន្តទៀតយើងមានការធ្វើច្រើនមានផែនការមួយចំនួន សម្រាប់កិច្ចការកម្ពុជាក្រមយើងកែវតាពីស្អីដែលយើងតតវ៉ាតតស៊ូមតិជាមួយនឹងរដ្ឋាភិបាលវៀតណាមដែលនៅតែគៀបសង្កត់
មកលើស្មារតីរបស់ខ្មែររួមទាំងបញ្ហាវប្បធម៌អក្សរសាស្ត្រអីរបស់យើងថ្មីថ្មីហ្នឹងខ្ញុំគណៈគិតថាឆ្នាំនេះមានការងារច្រើនត្រូវតែតវ៉ាដោយផ្ទាល់ជាមួយរដ្ឋាភិបាលទាំងអស់ណាខ្ញុំណាបានបង្ព្រៀងខ្លះនៅក្នុងគំនិតហ្នឹងគឺថាយើងត្រូវលើកផែនការនិយាយដល់ចំចំបាទអត់មានស្នើអីគឺថាការផ្សព្វផ្សាយគឺជារឿងមួយក៏ប៉ុន្តែថ្ងៃអនាគតតើមានជាលិខិតស្នាមជូនទៅដល់រដ្ឋាភិបាលគេទៅដល់ឬមួយយើងត្រូវធ្វើការជាមួយនឹងផ្នែកខាងបច្ចេកទេសបោះពុំអក្សរសាស្ត្រអីដល់ឲ្យប្រសងយើងរៀននោះណាយើងមកឃើញថាប្រសងខ្មែរក្រមចេញមករៀននៅក្រៅប្រទេសច្រើនជាងនៅក្នុងប្រទេសក្នុងពេលដែលគេអនុញ្ញាតបើឲ្យមានអាហារូបករណ៍នៅក្នុងខេត្តឃ្លាំងក៏ដូចជាខេត្តបេសិនឃើញមានលោកសង្ឃប្រហែលជាមិនលើសពី100អង្គបាទចូលរៀនមានសាលាអន្តរជាតិរបស់គេសម្រាប់ទៀងបំពីការសិក្សានឹងទទួលបានផលតិចពេកផលទៀបពេកទាំងកម្មវិធីសិក្សាក៏មិនបានទូលំទូលាយកម្មវិធីសិក្សាអក្សរខ្មែរនឹងតិចតួចតែរៀនយួនច្រើនរៀនភាសាយួនច្រើនចឹងវាខុសពីតម្រូវការរបស់ផ្នែកក្រមផ្នែកក្រមយើងត្រូវការថែរក្សានៅវប្បធម៌អរិយធម៌ហើយអក្សរសាស្ត្ររបស់យើងបើមិនលើកតម្កើងអក្សរយើងឲ្យទូលំទូលាយឲ្យមានពេលមកគ្រប់គ្រាន់ដើម្បីសិក្សាយើងធ្វើម៉េចសិក្សាបានច្បាស់លាស់នឹងចឹងណាយ៉ាងហោចណាស់ក៏ក្នុងមួយថ្ងៃនឹងឲ្យបាន4ម៉ោងដែរបាទណាអ្វីដែលពាក់ព័ន្ធជាមួយនឹងអក្សរសាស្ត្រខ្មែរត្រូវតែមានយ៉ាងហោចណាស់ចឹងបាទបើសិក្សាពីព្រោះកម្មវិធីសិក្សាជាទូទៅនៅក្នុងប្រទេសជាណាចក្រកម្ពុជាគឺគេថាសិក្សាស្អីក៏ប្រធានបទចេញមកជាអក្សរខ្មែរតែនោះគឺថាយើងជាការពិតយើងត្រូវតែយើងរស់នៅក្នុងសង្គមមួយត្រូវប្រើភាសាខ្មែរផងត្រូវប្រើភាសាយួនផងយើងទៀតយើងត្រូវសិក្សាយួនហើយក៏ប៉ុន្តែឲ្យស្មើគ្នាហោចបំផុតក៏ត្រូវឲ្យស្មើគ្នាបាទអត់ឲ្យថាក្នុងមួយថ្ងៃរៀនយួន7ម៉ោងរៀនខ្មែរ6ម៉ោងអីចឹងមិនត្រឹមត្រូវទេឬមួយខ្មែរ2ម៉ោងយួន6ម៉ោងចឹងក៏មិនត្រឹមត្រូវដែរណាទៀបបំផុតក៏ត្រូវបាន4ម៉ោង4ម៉ោងស្មើគ្នាយើងគិតពី8ម៉ោងហ្នឹងជាមួយគ្នាហ្នឹងណាអានឹងក្នុងផែនការដែលយើងត្រូវតាមដានហើយពិនិត្យមើលអស់អានឹងដែលខ្ញុំបានយកចិត្តទុកដាក់ជាសំខាន់ហើយមួយទៀតការបោះពុំការអីដែលមានការខូចខាតហើយការតែងដែលមិនត្រឹមត្រូវទៅតាមប្រវត្តិត្រឹមត្រូវរបស់មូលដ្ឋានវប្បធម៌របស់ខ្មែរក្រមពិតប្រាកដហ្នឹងយើងក៏ធ្វើការទៀមទាតវ៉ាឲ្យកែប្រែកិច្ចការនោះឡើងវិញនឹងរឿងហ្នឹងតាមចាប់ផ្ដើមធ្វើពីចំណុចតូចតូចចឹងឡើងបើពុំនោះទេរឿងតូចតូចហ្នឹងធ្វើឲ្យយើងរវល់យូរឆ្នាំទៅមុខទៀតជាច្រើនទស្សវត្សទៅមុខទៀតអត់អញ្ចឹងទៅថ្ងៃអនាគតរបស់យើងនឹងយើងគ្មានពេលធ្វើការអីថ្មីយើងមានតែធ្វើការដែលគេបន្សល់នៅឥឡូវគេហៅថាបញ្ហាទុកមកឲ្យយើងណាដល់តែគេបង្កើតបញ្ហាឲ្យយើងដោះស្រាយទៅរហូតអញ្ចឹងដំណើរអភិវឌ្ឍរបស់យើងទៅថ្ងៃមុខនេះយើងអត់មានពេលយើងរវល់តែដោះស្រាយបញ្ហាដែលវាបង្កើតឲ្យយើងដូចតាមជាវិធីមួយដែលវាបង្អាក់ដំណើរឲ្យយើងនៅក្រោយគេឲ្យបញ្ញាស្មារតីរបស់យើងឲ្យការអបវិវត្តរបស់យើងនៅក្នុងសង្គមនឹងយើងនៅក្រោយគេរហូតណាធ្វើនឹងធ្វើឲ្យយើងនៅក្រោយគេរហូតឧទាហរណ៍វាបង្កើតបញ្ហាមួយផ្នែកវប្បធម៌យើងគ្រាន់តែយើងជជែកគ្នាវ៉ែវ៉ាត់នៅក្នុងហ្នឹងខ្ញុំកណាប់ធ្លាប់ជួប30ឆ្នាំយ៉ាងតែនេះបញ្ហាវប្បធម៌ហើយនឹងអសរសាសដែលវាបំពុលធ្វើឲ្យយើងវិវត្តនៅកន្លែងនោះចា៎ហើយរឿងនឹងបើយើងមិនពិនិត្យទេបើយើងមិនធ្លាប់ជួបរឿងនឹងទេនៅក្នុងប្រវត្តិនៃការដឹកនាំប្រទេសប្រវត្តិនៃការដឹកនាំសង្គមយើងមិនដឹងទេអ្នកធម្មតាអត់ដឹងទេម្ដងតើតើយើងនៅក្នុងចង្កោមនៃវិស័យសិក្សាអប់រំនឹងបើយើងដឹងថាលំបាកតើតើមែនទេលំបាកហ្នឹងណាពីជ្រៀតចូលពីព្រោះសតិអារម្មណ៍បងគាត់តែឧទាហរណ៍ខ្ញុំកណាលជាមួយលោកគឹមគូនឹងជាមិត្តភក្តិចុះត
តែជជែកគ្នាមិនត្រូវតែពីរឿងអសោះសាសអីមួយព្រោះកម្ពីគាត់អានផ្សេងកម្ពីខ្ញុំក៏ណាអានផ្សេងឧទាហរណ៍អញ្ចឹងណាខ្ញុំថាឧទាហរណ៍ថាខ្ញុំក៏ណាអានចំកន្លែងដែលគេតែងឲ្យខុសគេបោះពុំឲ្យខុសចាស់ហើយគាត់អានកន្លែងត្រូវខ្ញុំក៏ណាវាជឿជាក់អាហ្នឹងគាត់ក៏ជឿជាក់របស់គាត់រឿងហ្នឹងតែជជែកគ្នាមិនត្រូវធ្វើឲ្យយើងខ្វែងគ្នាខ្វែងអាមនោសញ្ចេតនាគ្នាទៅទៀតបាទដែលមិត្តភក្តិគ្នា30 40ឆ្នាំមកនោះធ្វើឲ្យតោះអាសាស្រ័យដោយសារតែរឿងគេបង្កើតមកយើងត្រង់ហ្នឹងតែខ្ញុំកណាគិតថាយើងត្រូវរកអាហ្នឹងឲ្យឃើញរកដើមចំមកវានោះតែសម្មាសម្ពុទ្ធលោកតែងតែមានបន្ទូលថាឲ្យរកហេតុនោះឲ្យឃើញសមុទ្ទយៈណានៅក្នុងអរិយសច្ចទៅហេតុដែលនាំឲ្យកើតទុក្ខណាហេតុដែលនាំឲ្យមានវិបត្តិទៅតើវិបត្តិនោះមកកើតពីហេតុអីយើងដោះស្រាយពីហេតុមិនដោះស្រាយនូវផលនេះទេបាទបើយើងគិតតែពីដោះស្រាយផលហ្នឹងយើងរហូតមិនឃើញនៅតែមានរហូតទៅដល់ក្មេងចំនួនក្រោយទៀតយើងចិត្តដូចតាមដោះរហូតណាបើនេះលោកឲ្យយើងដោះពីហេតុបើយើងបន្តដោះតែបច្ចុប្បន្នភាពហ្នឹងថាធ្វើឲ្យតែរួយរួយទៅណាតែយើងស្លាប់ទៅមានពិធីទៀតតែគិតចាំអត់បានទេទៅយើងមានគំនិតយើងបានមើលឃើញហើយយើងជួយគ្នាណាទោះបីធ្វើកិច្ចការហ្នឹងហើយមិនហើយក៏ដោយសរសេរផ្ដាំឲ្យគេធ្វើណាឲ្យដោះហេតុនោះឲ្យចេញបានយើងទៅប្រកបទៅដោយសេចក្តីសុខបានត្រង់ពីខើតបើវល់ជាប់នៅនឹងបារម្ភនៅនឹងបានទេអញ្ចឹងធ្វើកិច្ចការអីគឺថាជាការពិតក្នុងជីវិតរបស់មនុស្សម្នាក់ម្នាក់ធ្វើកិច្ចការអីក៏មិនហើយដែរមិនអាចធ្វើចប់នៅរាល់កិច្ចការដែលយើងចង់ទេក៏ប៉ុន្តែយើងត្រូវចេះគ្រប់យើងត្រូវចេះគ្រប់ថាយើងធ្វើបានតែប៉ុណ្ណឹងវាសមរម្យហើយហើយអញ្ចឹងទេណាបាទណា